chiên này nè, sạch chục chiên. Đó rồi, bà. Nè, bông tia chiên, sạch chục chiên. Chà, sạch chục bàn. Bà, nè, mòn cáp. Bà, nè, ăn đi sạch này nè. អានេះប្រហុកច្រាមបាទប្រហុកច្រាមសាច់ជ្រូកកសាំងបាទបុក7ជាមួយណែបាទនឹងត្រីអាំងបាទបងប្អូនឲ្យបញ្ជើញសាច់សោយអូនបញ្ជើញញ៉ាំជាមួយខ្ញុំមិនសាច់សោយទេបងប្អូនបាទអានេះនៅក្បែរកន្លែងគេចាប់ត្រីកន្លែងត្រីហ្នឹងមិនឆ្ងាយទេអត់ទៅណាឆ្ងាយទៅហាលក្តៅទេបាទគឺតែនៅជាប់បាទនេះអត់ក្តៅទេថ្ងៃនេះបាទថ្ងៃនេះណែអាកាសធាតុប្រទៀនឲ្យយើងបាទណែគឺថាអត់ក្តៅទេបាទបាទនេះគឺថាយើងចាប់បាទអានោះដាក់ធុងអគុយធំអានោះវាកន្លាំងបងប្អូនធុងអគុយធំហ្នឹងកន្លាំងបាទវាឆក់ស្រួលតន់ចិត្តបាទយ៉ាងបាទណែសូមជួយញ៉ាំបាយជាមួយយើងខ្ញុំបាទណែឆ្ងាញ់បងប្អូនបាទអឺជើញញ៉ាំបាទมันមានអីទេបាទមានរបស់ហ្នឹងទេបាទប៉ណ្ណប៉ណ្ណឹងនោះវាអស្ចារ្យបាទតែបងប្អូនបាទបាទជារៀបលាសុខសប្បាយទាំងអស់គ្នាបាទអានតាននេះអោប